អូខេអញ្ចឹងយើងពីមុនយើងបានរៀនអំពីការ introduct Windows Server អញ្ចឹងវីដេអូនេះគឺយើងសិក្សាអំពីធាតុផ្សំរបស់ Windows Server ដើម្បីដំឡើង Windows Server បានយើងត្រូវមានធាតុផ្សំអីខ្លះអញ្ចឹងយើងទី1ធាតុផ្សំរបស់យើងអូខេទី1ធាតុផ្សំរបស់យើងយើងត្រូវមានអីខ្លះយើងចូល slide បន្តមកអូខេធាតុផ្សំរបស់វាដើម្បីខ្លាយជា Windows Server បានទី1យើងត្រូវមាន hardware ហើយទី2យើងត្រូវមាន OSចឹងមានន័យថា OS ហ្នឹងយើងដំឡើងទៅលើ hardware របស់យើង OS អាចមានអីខ្លះអាចមាន Windows Server 2008 2012 2016និង Linux Linux មានអីគេអាចមាន CentOS CentOS Fedora Ubuntu Debian SUSE អីផ្សេងផ្សេងទៀតហ្នឹងដែលយើងអាចដំឡើងលើ hardware Windows Server របស់យើងចឹង OS យើងដឹងហើយមាន Windows Server មានអីចឹងណា hardware ធាតុផ្សំរបស់វាដើម្បីបាន hardware បានមានដូចជាអីគេRAM, CPU, HDD, power supply, network card អាហ្នឹងគឺជា hardware ដែលផ្គុំឡើងទៅជា system មួយអញ្ចឹងឲ្យក្រុមហ៊ុនដែល provide hardware ហ្នឹងមានដូចជាអីគេមានដូចជា Dell, HP, IBM ដែលគាត់ផ្ដល់ provide ទៅលើ hardware ហ្នឹងអញ្ចឹងធាតុផ្សំរបស់ hardware ហ្នឹងមានប៉ុណ្ណឹងហើយនឹង OS អូខេអញ្ចឹងយើងតទៅមុខទៀតយើងយល់ពីធាតុផ្សំរបស់ Windows Server និង hardware ហើយដើម្បីផ្គុំបាន Windows Server លុត្រាតែយើងមាន hardware ទាំងអស់ហ្នឹងដូចជាយើងមាន OS ហើយនិង hardware អូខេអញ្ចឹងយើងត្រូវយល់ថាឧទាហរណ៍ថាយើងចង់ install Windows Server 2016អញ្ចឹងយើងយល់យើងត្រូវដឹងថា requirement របស់ Windows Server 2016ដើម្បី install បានយើងត្រូវការ hardware ប៉ុណ្ណាទំហំប៉ុណ្ណាអីប៉ុណ្ណាទើបអាច install Windows Server 2016បានโอเคអញ្ចឹងយើងមើលទាំងអស់គ្នានេះ Windows Server 2016 minimum hardware requirement គឺ requirement សម្រាប់ hardware របស់វាទី1 processor 1.4 64 bit processor អញ្ចឹងមានន័យថាកុំព្យូទ័រយើងមាន processor 64 32អត់ support ទេហើយទំហំ memory គឺ RAM របស់យើងហ្នឹងគឺ512កាន់តែធំកាន់តែល្អអានេះគ្រាន់តែជា requirement របស់វាទេហើយ HDD 32G network card ជា gigabit Ethernet adapter ជា gigabit connection ហើយនឹង storage របស់វាគឺ DVD សម្រាប់ DVD នឹងសម្រាប់យើងដាក់ file ISO window របស់យើងនៅពេលដែលយើង set up ណាបើសិនជា Windows server របស់យើងថ្មីទំនើបយើងអាចប្រើតាម USB អញ្ចឹង server មានដូចជា Dell, IBM អញ្ចឹងយើងដើម្បីមើល server បានឧទាហរណ៍ថា server Dell យើងវាយ Dell server មកអូខេនេះជារូប Dell server នេះជារូប server អញ្ចឹង server វាខុសពីម៉ាស៊ីនយើងធម្មតា desktop ណាអូខេ Dell server គឺវាបែបហ្នឹងអាហ្នឹងសម្រាប់យើងចាប់ទូរ៉េកណាយើងមានទូរ៉េកដូចនៅក្នុង slide របស់យើងនេះនេះគេហៅថាទូរ៉េកនេះទូរ៉េកសម្រាប់ចាប់ server យើងចូលអញ្ចឹងយើងយក server ហ្នឹង mount ចូលទូរ៉េកមកអញ្ចឹងយើងឃើញនឹងរូបភាពនេះឯងឃើញទេយើង mount ទូរ៉េកហើយមាន HP server យើងអាច search លើ internet មកយើងមក HP server អញ្ចឹងទៅយើងយក image មកនេះជារូបភាពរបស់ server HP អញ្ចឹងនៅមាន server ក្រុមហ៊ុនច្រើនទៀតដែល provide server ហ្នឹងអូខេអញ្ចឹងតកតងទៅនឹងការ requirement តកតង requirement របស់ Windows Server 2016ដើម្បី install ត្រូវបានបញ្ចប់សូមអរគុណរកកំហុសខុសឆ្គងសូមខន្តីអភ័យទោសចំពោះរូបខ្ញុំបាទផងអរគុណច្រើន